ចាជំរាបសួរនាងខ្ញុំឈ្មោះក្លូវីបូឡាអនុប្រធាននាយកដ្ឋានសិភើការអាននិងទទួលនឹងជាប្រធានបណ្ណាល័យជាតិចានាងខ្ញុំគាត់ថាសូមធ្វើការជាការរបាយការណ៍ត្រួសត្រាសពីការបណ្ណាល័យជាតិចាបណ្ណាល័យជាតិយើងស្ថិតនៅក្រោមក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងក្រោមនាយកដ្ឋានសិភើនឹងការអានបណ្ណាល័យជាតិយើងមាន3ការិយាល័យមានការិយាល័យតំកល់ទុកស្របច្បាប់មានបណ្ណាល័យកាតាឡុកនិងមានបណ្ណាល័យខាងអភិរក្សចានៅក្នុងនោះយើងមានឯកសារជាច្រើនដែលមាននៅតំកល់បណ្ណាល័យជាតិខ្ញុំសូមបញ្ជាក់ថានៅក្រៅរបបពុលពតឯកសាររបស់យើងដែលនៅសេសសល់ពីរបបពុលពតមាន 23,000 ក្បាលហើយឯកសារនេះគឺជាឯកសារមួយកម្រដែលសេសសល់ពីសម័យពុលពតមកហើយឯកសារដែលយើងសេសសល់ពីរបបពុលពតមកយើងមានឯកសារជាសិភៅជាទស្សនាវដ្តីកសែតសត្រានិងក្រាំងចាហើយឯកសារទាំងអស់នេះយើងបានទុកតម្កល់នៅក្នុងបណ្ណាល័យជាតិហើយយើងបានចាប់ផ្ដើមធ្វើការអភិរក្សវាបណ្ដាបណ្ដាដើម្បីឲ្យមានការដាក់ចូលទៅឲ្យតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីផ្ដល់ទៅដល់អ្នកសាស្ត្រជ្រាវឲ្យបានសាស្ត្រជ្រាវគឺជាបន្ទប់តម្កល់គេហៅបន្ទប់កន្លែងបន្ទប់អភិរក្សបន្ទប់កន្លែងបេតិកភណ្ឌដែលយើងតម្កល់ឯកសារចាស់ចាស់គឺជាឯកសារនៅក្នុងនេះនៅយើងមានសភៅឯកសារចាស់ចាស់ហ្នឹងមានជាង 20,000 ក្បាលហើយនៅក្នុងផ្នែកបន្ទប់ហ្នឹងយើងមានការបែងចែកជាផ្នែកខាងសិភៅដែលតាក់ទងនឹងកម្ពុជាសិភៅតាក់ទងនឹងឥណ្ឌូចិននិងសិភៅតាក់ទងនឹងទូទៅហើយភាគច្រើននេះខ្ញុំគ្រាន់ចង់បញ្ជាក់ថាសិភៅទាំងអស់នេះភាគច្រើនជាភាសាបារាំងដែលសារប្រទេសកម្ពុជាយើងធ្លាប់នៅក្រោមអាណានិគមបារាំងចាអញ្ចឹងអូខេមានន័យថាបន្ទប់នេះអត់សម្រាប់ទូទៅទេអត់ទូទៅទេចាចាយ៉ាងណាដែរឥឡូវនេះយើងព្យាយាមថាសិភៅមួយចំនួនយើងបានធ្វើ scan វាសារជាថ្មីឡើងវិញជាទីហោសភៅនេះគេខ្ញុំចង់មានសភៅអញ្ចឹងណាចាចានិយាយពីអញ្ចឹងនេះសភៅនេះជាឆ្នាំ1930មានតាំងពីឆ្នាំ1800ជាងយើងមានតាំងពីឆ្នាំ1800ជាងហើយយើងមានសភៅនៅក្នុងសតវត្សទី18នៅក្នុងសតវត្សទី18មានដែរចាយើងមានសត្រាយើងមានតាំងពីសតវត្សទី18មែនចាយើងមានតាំងពីសតវត្សទី18ហើយក្រៅពីសត្រាយើងមានក្រាំងទៀតចាសត្រាគឺយើងធ្វើពីស្លឹកចាហើយក្រៅពីសត្រានឹងគឺមានក្រាំងនេះជាក្រាំងចាក្រាំងនឹងគឺយើងធ្វើពីស្លឹកមនធ្វើពីស្លឹកមនចាចាធ្វើពីស្លឹកមនដាក់លាយជាមួយកែវតែបង្កើតឲ្យបានធ្វើជាក្រដាស់មិនអញ្ចឹងហ៎ចាហើយកាំងរបស់ឯកសារទាំងអស់នោះគឺជាឯកសាររូបចម្រោដែលមានវិភាគច្រើនមិនមែនតែនៅក្នុងបណ្ណាល័យជាតិទេឯកសារនោះគឺវាមាននៅតាមវត្តអារាមវិញនៅតាមបរមវិរៈក៏មានដែរចាហើយនឹងកាលពីនឹងនៅក្នុងបណ្ណាល័យជាតិនៅពេលដែលយើងទទួលបានពីការតម្កល់ទុកពីការពីពុទ្ធសាសនាមណ្ឌលទីខ្ញាមជុំតម្កល់ទុកអញ្ចឹងឯកសារដែលមាននៅក្នុងទីនេះគឺវាមានជាងទាំងអស់200 500រៀងជាងប៉ុន្តែដុំជាង200ដុំយកជា200ដុំជាងហើយយើងក្នុងនោះវាក្នុងដុំហ្នឹងវាមានរឿងវាមានចាញ់ជាខ្សែវាមានចាញ់ជាអីច្រើនតទៅទៀតទៅក្នុងហ្នឹងហើយឥឡូវនេះអាស្រាប់ទាំងអស់នេះយើងចាប់ដើមធ្វើអភិរក្សនេះទុកពីព្រោះយើងមិនអាចឲ្យអ្នកដែលចូលសាងជ្រៀវមកសាងជ្រៀវមើលរាល់ថ្ងៃបានទេពីព្រោះវាខូចយើងមើលសភាពវាបុកខ្ញុំមែនតើអញ្ចឹងតែវាមែនតើត្រូវតាក់សំដែរយើងត្រូវតាក់ចំសំដែរគឺដើម្បីជៀសវាងកុំឲ្យវាខូចបន្តតទៅទៀតឥឡូវវាខូចហើយកុំឲ្យវាខូចតទៅទៀតបន្ទប់នេះគឺជាបន្ទប់មួយឯកសារទាំងអស់នេះវាអត់ត្រូវការពន្លឺថ្ងៃទេចាយើងត្រូវការពីពន្លឺថ្ងៃមួយហើយកន្ទប់នេះគឺជាកន្ទប់ដែលយើងដាក់ឯកសារចាស់ហើយកន្ទប់នេះយើងធ្វើការដើម្បីថតរូបផងយើងអត់ត្រូវការពន្លឺនោះយើងត្រូវការពន្លឺភ្លើងនេះហើយមួយទៀតគឺកន្លែងនេះគឺជាកន្លែងកន្ទប់ scan ឯកសារដែរយ៉ាង scan សភៅ scan អីទាំងអស់ដែលជាអ្វីដែលយើងចាត់ទុកថាជាឯកសារដែលវាមានសារៈសំខាន់យើងយកមក scan ទុកនៅទីនេះចាតែគេមិនចេះពិសេសគឺត្រូវតែអ្នកនឹងដូចជាខាងពីក្រសួងពីអីដែលគេត្រូវការសារជ្រាវមានលិខិតស្នាមអីមកពាក់ព័ន្ធហ្នឹងបានយើងអនុញ្ញាតឲ្យសារជ្រាវប៉ុន្តែនៅពេលដែលយើងធ្វើហើយយើងថតហើយយើងអីហើយណាយើងអ្នកអានអ្នកសារជ្រាវហ្នឹងអាចសារជ្រាវតាមប្រព័ន្ធ network ប៉ុន្តែឯកសារអត់ទាំងនេះយើងឈប់ឲ្យគេប៉ះពាល់ហើយ
នៅក្នុងមណ្ឌលជាតិយើងមានសភៅហើយអ្នកដែលមកចូលមើលអាមណ្ឌលជាតិយើងគឺតែអត់គិតថ្លៃយើងអត់មានទទួលយកកម្រៃពីមណ្ឌលជាតិទេប៉ុន្តែនិស្សិតដែលចូលមកមណ្ឌលជាតិយើងនឹងអាចខ្ចីសភៅបានហើយលក្ខន្តិកៈមួយគឺនិស្សិតនឹងគឺកូនអ្នកសាវជ្រាវនឹងត្រូវមានអត្តសញ្ញាណប័ណ្ណឬក៏មានអវិបត្តិបញ្ជាក់ថាខ្លួនជាប្រជាពលរដ្ឋឬក៏ជានិស្សិតជានិស្សិតហ្នឹងយើងមានអត្តសញ្ញាណប័ណ្ណដើម្បីយើងធ្វើកាត់ជាចូលជាសមាជិកផ្នែកខាងខ្ចីអញ្ចឹងសិស្សអាចខ្ចីសភៅនឹងបានក្នុងមួយអ្នកអាចខ្ចីយកបានពីសភៅអាចពីសប្តាហ៍ប៉ុន្តែបើសិនជាយើងអ្នកសិស្សនឹងអាចក្នុងមួយថ្ងៃនឹងពីច្បាប់យកទៅមើលចប់ស្អែកឡើងយកពីច្បាប់ទៀតខាងស្អែកឡើងមកយកពីច្បាប់ទៀតនឹងមានកុមារក៏អាចយកពីប្រហែលដែរអឺយើងមានកុមារតាំងពីទូទូទាំងពី2ឆ្នាំ3ឆ្នាំតទៅពីមកជាមួយឪពុកម្ដាយវិញចា៎ហើយយើងអញ្ចឹងយើងបានមានផ្នែកមណ្ឌលឯកកុមារមួយឥឡូវនឹងខាងធនាគារ AN សេរីយ៉ាលគេបានចាប់អារម្មណ៍ចង់បង្កើតជួយនៅក្នុងផ្នែកកុមារនឹងឲ្យរៀបចំអំពីការដាច់ដោយឡែកចេញពីផ្នែកខាងដាក់ជាសុខភាពចិត្ត